ចាប់ព្រៃម្នាក់ស្ដាប់ជាទីមេត្រីចាប់ព្រៃមិត្តកំពុងស្ដាប់កម្មវិធីសុខភាពស្ត្រីដែលកម្មវិធីយើងទទួលបានការឧបត្ថម្ភពីសំឡេងអនាម័យ Bamboo ឥឡូវដោយសារលោកស្រីមានវត្តមាននៅក្នុងបន្ទប់ផ្សាយចាសសូមជម្រាបសួរចាចាជម្រាបសួរចាសសុខសប្បាយដែរទេចាចាសសុខសប្បាយចាអរគុណច្រើនចំពោះការអញ្ជើញចូលរួមចាជម្រាបសួរអញ្ជើញទូរស័ព្ទពីខាងណាដែរពីខាងកុំខាងម៉ោងទៅបងនៅម៉ោងរសៃចាសសូមស្គាល់ឈ្មោះផងចាសបងហៅឈ្មោះតៅស្រីពៅចាសសិពៅមានបញ្ហាអីអូនចង់សួរបងថាអូនច្រើនតែបាត់ជើងមករៀនតែហាយផ្លូវធឿននេះណាបងចាសសិពៅមានពាក់កាសអីអត់ផងបងស្ដាប់ឮរៀងរ៉ែរៀងដូចមានសំឡេងរំខាននៅឆ្ងាយពីវិទ្យុតិចតើយើងអាចជជែកគ្នាតាមទូរស័ព្ទធម្មតាចាបងចាចាបាត់ជើងតូចមកកាហាយណាក្តៅកាហាយចាបងប៉ុន្តែមិនសូវជាញឹកញាប់ហ្មងណាយូរយូរដូចមានម្ដងអីចឹងណាបងចាញ៉ាំទឹកបានច្រើនទេហងៃញ៉ាំទឹកដូចមិនសូវប៉ុនហូបទឹកហ្មងដូចមិនសូវហេវហ្មងណាបងទឹកមួយថ្ងៃបានអស់1លីត្រជាង2លីត្រជាងអត់ដល់បាន3លីត្រផងចាតែប៉ុណ្្នឹងឯណាអាការៈតែប៉ុណ្្នឹងទេពណ៌ពណ៌ទឹកនោមពណ៌អីដែរទឹកនោមតែខ្លះមករដូវអត់ទៀងណាបងមកលឹងដូចថាប្អូនមកថ្ងៃទី1ហ្នឹងមកដល់ថ្ងៃទី10ជាងហ្នឹងមិនមកបងច្រើនថ្ងៃចាហើយពេលខ្លះជប់តែហ្នឹងទៅពេលខ្លះអត់ខែណាចុកចុកខែណាអត់អត់បងចាមុននឹងថាបាត់ជើងតូចមកក្តៅក្រហាយពណ៌ទឹកនោមពណ៌អីដែរបងបងសិនជាអញ្ចឹងហើយវាអត់ទៅលឿនតិចតិចដែរបងហ្នឹងតែបើអត់វាអត់មានកើតជាងវាទឹកនោមសធម្មតាចាតែប៉ុណ្្នឹងឯណាចាំមានធ្លាក់សអីហ្នឹងថ្ងៃអូនចាបងហ្នឹងថ្ងៃមានធ្លាក់សអត់អត់ហ្នឹងចាចាអរគុណច្រើនណាសិពៅចារងចាំស្ដាប់ការបកស្រាយជំរាបលាចាចាសសូមជិះលោកស្រីតែម្ដងចានឹងគឺតកតងទៅនឹងការដែលរាងកាយអត់មានសារជាតិទឹកគ្រប់គ្រាន់បានន័យថាកង្វះទឹកនៅក្នុងរាងកាយចាហើយសម្រាប់ស្ត្រីតើកាលណាទឹកអត់គ្រប់គ្រាន់នឹងគឺធ្វើទុកមុនគេឬក៏ឲ្យជាហេតុឬក៏អាការៈមុនគេនឹងគឺតម្រងនោមតែម្ដងព្រោះស្ត្រីភាគច្រើនតតែងតែប្រឈមជាមួយនឹងបញ្ហានោមទាស់ដោយសារតែទឹកញ៉ាំអត់បានគ្រប់គ្រាន់ព្រោះវាអាចកើតទៅជាមានបញ្ហាផ្លោកនោមរលាកផ្លោកនោមឬក៏អាចទៅជាមានបញ្ហារលាកបង្ហូរនោមចានឹងតកតងទៅការដែលញ៉ាំទឹកអត់បានគ្រប់គ្រាន់នេះហើយយើងត្រូវការចាំបាច់បំផុតគឺទឹកឲ្យធ្វើមិនឲ្យបាន3លីត្រក្នុងមួយថ្ងៃចាហើយបើសិនជាញ៉ាំបានតែមួយថ្ងៃធ្វើ4កែវឬក៏អាចស្មើនឹង1លីត្ររាងកាយនេះទទួលយកអត់គ្រប់គ្រាន់ទេហើយផលប៉ះពាល់នឹងជួនកាលវាអាចបណ្ដាលឲ្យទៅជាមានបញ្ហារលាកធ្វើមាសវាអាចបដាលឲ្យទៅជាមានបញ្ហារលាកស្បូនតែម្ដងចាវាអាចដោយសារតែកពេញទឹករំអិលក៏បញ្ចេញទឹករំអិលអត់បានសម្អាតគណៈកពេញទឹករំអិលអត់បានបញ្ចេញទឹករំអិលដើម្បីសម្អាតហ្នឹងវាធ្វើឲ្យមានការងាយចូលនៃពពកមេរោគនិងបាក់តេរីវាងាយស្រួលនឹងចូលឡាហើយគណៈវាស្រវាចូលទៅហើយវាបដាឲ្យទៅជាមានបញ្ហារមាស់ធ្វើមាសឬក៏វាបដាឲ្យទៅជាមានបញ្ហាការកើនឡើងនៃពពកមេរោគនិងបាក់តេរីអញ្ចឹងបញ្ហាដែលសពើរៀបរាប់ហ្នឹងគឺហេតុផលតែម្យ៉ាងគត់គឺ
តកតងទៅនឹងការញ៉ាំទឹកអត់បានគ្រប់គ្រាន់ឬក៏យើងហៅថាកើតមានបញ្ហារលាកផ្លោកនោមហើយកាលណារលាកផ្លោកនោមយើងអត់បាននៅតែបដោយអត់ញ៉ាំទឹកគ្រប់គ្រាន់ទៀតវានឹងអាចបង្កទៅជារឿងរ៉ាវច្រើនមែនទែនសម្រាប់រាងកាយរបស់ស្ត្រីនឹងដូចជាអាចទៅជាមានបញ្ហាទល់លាមកឲ្យទៅជាមានបញ្ហាយើងហៅបញ្ហាតម្រងនោមគ្រោះនៅក្នុងតម្រងនោមកាលណាញ៉ាំទឹកអត់បានគ្រប់គ្រាន់ចាអញ្ចឹងអ្វីដែលជាដំណោះស្រាយសម្រាប់សិពៅនឹងគឺការញ៉ាំទឹកនោះគឺជាវិធីតែមួយគត់ដើម្បីបំបត្តិនៅបញ្ហាបត់ជើងទៅកាហាយទ្វារមាសបត់ជើងទៅអ៊ូលចុកនៅនឹងក្បាលកលាស់ហ្នឹងអាហ្នឹងគឺជាការចុកដែលកើតមានជាមួយនឹងផ្លោកនោមរបស់ស្ត្រីចាអញ្ចឹងបញ្ហាចុករួយផ្លោកចុកឈឺចាប់កាហាយនៅនឹងពហុនោមហ្នឹងគឺវាបានមកដោយសារតែផ្លោកនោមហ្នឹងអត់បានរុញទឹកទៅព្រោះវាអត់មានទឹកទៅរុញទៅអញ្ចឹងនោមបានតែបន្តិចហើយវាបដាឲ្យទៅជាឈឺចុកនៅនឹងមាត់ទ្វារមាសទៀតផងចាអញ្ចឹងវិធីឬក៏ដំណោះស្រាយសម្រាប់សិពៅគឺញ៉ាំទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃហើយពេលដែលកំពុងក្តៅកាហាយបត់ជើងពិបាកហ្នឹងឬក៏មានការឡើងសីតុណ្ហភាពនៅក្នុងរាងកាយឬក្តៅខ្លួនស្ទិញហ្នឹងអត់ចាំបាច់ញ៉ាំយឺតទេគឺឥឡូវហ្នឹងភ្លាមហ្នឹងទៅចាក់ទឹកមកកៅយកមកញ៉ាំចាញ៉ាំអឹកអស់មកកៅលើកឲ្យដាច់មកកៅទៅប្រហែលជា15នាទីឬក៏កន្លះម៉ោងក្រោយយ៉ាងយូរទឹកហ្នឹងនឹងរុញកាកសំណល់វាចូលទៅគឺវាលាងសម្អាតវាធ្វើអនាម័យពីខាងក្នុងមកវិញអញ្ចឹងកាកសំណល់វាធ្វើឲ្យយើងជាបាត់ជើងតូចពេលហ្នឹងឯងបាត់ជើងតូចវាចាប់ផ្ដើមរៀងស្រួលបន្តិចចាអញ្ចឹងសិពៅនៅក្នុងថ្ងៃហ្នឹងគឺញ៉ាំទឹកឲ្យបាន1ម៉ោងឬក៏2ម៉ោងមួយកែវ2ម៉ោងមួយកែវ2ម៉ោងមួយកែវអាការៈបាត់ជើងតូចដែលកាហាយឬក៏ក្តៅនៅនឹងទ្វារមាសនឹងអាចកាត់បន្ថយបន្ទាប់មកទើបទទួលយកវិធីរបៀបនៃការញ៉ាំទឹកញ៉ាំឲ្យបានយឺតយឺតហើយញ៉ាំឲ្យបាន3លេនចាហ្នឹងគឺជាដំណោះស្រាយសម្រាប់ប្អូនហើយការកាហាយទ្វារមាសហ្នឹងក៏កើតមានបញ្ហាមួយទៀតឲ្យសង្កេតមើលទៅលើពោះកាហាយទ្វារមាសក៏ជាអាការៈនៃបញ្ហារលាកទ្វារមាសឬក៏វាជាអាការៈនៃការកើនឡើងនៃពពុះមេរោគនិងបាក់តេរីផងដែរជាងនៅពេលដែលប្អូនបត់ជើងមកបត់ជើងតូចមកទឹកនោមតិចៗហើយអត់បានលាងសម្អាតទៀតអញ្ចឹងពង្ហួរនោមរបស់ស្ត្រីឬក៏រុននោមរបស់ស្ត្រីហ្នឹងគឺវាជាប់ជាមួយនឹងទ្វារមាសតែម្ដងព្រោះពេលដែលកាហាយហ្នឹងគឺកាហាយពង្ហួរនោមឯងមិនមែនចាប់ប្រកាសថាកាហាយទ្វារមាសទេប៉ុន្តែនៅពេលដែលទឹកនោមទាំងអស់ហ្នឹងអត់បានលាងសម្អាតវានៅផ្អាប់ឆ្អាំនៅនឹងវាធ្វើឲ្យមានការចូលទៅពីពពកបាក់តេរីឬក៏មេរោគដែលមាននៅក្នុងទឹកនោមហ្នឹងចូលទៅក្នុងទ្វារមាសរបស់គាត់អញ្ចឹងក៏បដាឲ្យមានតកើតទៅជាកាហាយកើតទៅជាក្តៅនៅនឹងទ្វារមាសហើយក៏អាចទៅជាបញ្ហារមាស់កាលណាចាប់ផ្ដើមមានអាការៈរមាស់គឺជាពេលវេលាដែលបញ្ជាក់ថាពពុះមេរោគជ្រៀតចូលទៅហើយអញ្ចឹងនៅពេលដែលរមាស់យើងមិនមានវិធីយើងអាចត្រឹមតែថាលាងទឹកឬក៏យើងយកដៃទៅអេះយកទៅអីហ្នឹងវាដាច់រលាត់ភ្នាសស្បូនទាំងអស់ហ្នឹងរឹតតែគុណធ្ងរសម្រាប់ឲ្យពពួកបាក់តេរីនេះងាយនឹងចូលថែមទៀតអញ្ចឹងបញ្ហាស្បូននឹងកើតមានគឺការកើនឡើងនៃពពួកមេរោគនិងបាក់តេរីចា៎អញ្ចឹងហេតុផលនឹងហើយដែលត្រូវធ្វើអនាម័យបន្ថែមទៀតព្រោះរាល់ពេលដែលបងបត់ជើងតូចហើយហ្នឹងគឺត្រូវតែលាងសម្អាតជូតទ្វារមាសឲ្យស្ងួតហើយបើមិនជាអាចផ្លាស់ប្ដូរខោក្នុងឲ្យបានមួយថ្ងៃ2ទៅ3ដងចាខោក្នុងហ្នឹងព្រោះការប្រើប្រាស់ខោក្នុងតែមួយក្នុងរយៈពេលមួយថ្ងៃជាង10ម៉ោងហ្នឹងគឺជាប្រការដែលគ្រោះថ្នាក់បំផុតសម្រាប់សុខភាពស្បូនរបស់ស្ត្រីហ្នឹងហើយបើមិនជាអាចគឺ3ទៅ4ម៉ោងដូរខោក្នុងចេញម្ដងហើយវិធីកាន់តែងាយស្រួលបំផុតហ្នឹងគឺការប្រើប្រាស់សំឡីអនាម័យរាល់ថ្ងៃជាប្រចាំចាប្រើប្រាស់សំឡីដែល
មិនប្រឈមនិងមិនបង្កឲ្យមានបញ្ហាទៅដល់សុខភាពស្បូននឹងប្រើប្រាស់នៅសម្លៃណាដែលវាអាចដកឬក៏ទាញឬក៏មានលទ្ធភាពសម្រាប់ពពួកមេរោគនិងបាក់តេរីចា៎អញ្ចឹងការប្រើប្រាស់សម្លៃអនាម័យ Bamboo សម្រាប់រាល់ថ្ងៃនឹងគឺជួយតាក់ទងទៅនឹងបញ្ហាទាំងអស់ហ្នឹងហើយបើស្ត្រីកំពុងតែកើតមានបញ្ហាទាស់នោមនឹងគឺកាហាយក្តៅនឹងមាត់ទ្វារផងនឹងពហូនោមផងយើងតំណប់សម្លៃនឹងទៅវាកាក់វាបាត់អាការៈក្តៅកាហាយចា៎វាធ្វើឲ្យភ្នាសឬក៏សតបស្បូនទាំងអស់ហ្នឹងអត់រលាកកកិតជាមួយនឹងខោក្នុងឬក៏វាអត់កកិតជាមួយនឹងសតបស្បូនគ្នាសតបទ្វារមាសគ្នាវាចា៎អញ្ចឹងបងអូនអាចប្រើជាមួយនឹងសម្លៃអនាម័យ Bamboo សម្រាប់ប្រើប្រាស់រាល់ថ្ងៃជាប្រចាំគឺប្រើប្រអប់តូចអញ្ចឹងវិធីដែលបងអូនត្រូវធ្វើហ្នឹងទី1គឺញ៉ាំទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃហើយមួយទៀតគឺការធ្វើអនាម័យឲ្យបានត្រឹមត្រូវនិងការប្រើសម្លៃអនាម័យ Bamboo ជាជំនួយសម្រាប់បំបត្តិនៅអាការៈក្តៅកាហាយនិងទ្វារមាសហើយក៏វាជាប្រយោជន៍ដើម្បីដកយកពពួកមេរោគនិងបាក់តេរីដែលធ្វើឲ្យទ្វារមាសនេះស្ងួតចា៎ចា៎អរគុណលោកស្រីហើយនៅសំណួរមួយទៀតតកតងនឹងរដូវរបស់គាត់ចា៎រដូវមិនទៀងទាត់បើសិនជារាងកាយនោះមិនបានបញ្ជូទទួលនៅសារធាតុចិញ្ចឹមគ្រប់គ្រាន់ទេអញ្ចឹងអរម៉ូនក៏វាមិនមានភាពជាតុល្យភាពគ្នាដែរបើន័យថាអរម៉ូនវាស្មើគ្នាទេអញ្ចឹងបញ្ហាអាចតាក់ទងទៅនឹងសារធាតុចិញ្ចឹមដែលសិពើទទួលយកអត់បានហើយហេតុផលចម្បងបំផុតនឹងគឺទឹកនឹងដាក់ដដែលដូចគ្នាចា៎ហេតុផលចម្បងគឺទឹកនៅពេលដែលស្បូនគ្មានលទ្ធភាពបញ្ចេញទឹករំអិលស្បូនគ្មានលទ្ធភាពក្នុងការលាងសម្អាតជាស្វ័យប្រវត្តិហេតុផលនឹងហើយធ្វើឲ្យកើតមានបញ្ហាដែលស្បូននឹងអសមត្ថភាពឬក៏ស្បូននឹងមិនអាចរុញច្រានឈាមរដូវមករួចចានឹងវាតាក់ទងទៅនឹងបញ្ហាហ្នឹងហើយបញ្ហាមួយទៀតក៏តាក់ទងទៅនឹងអរម៉ូនដែរបងត្រូវតេស្តនឹងពិនិត្យមើលថាតើអរម៉ូនរបស់យើងនឹងមានស្មើភាពគ្នាដែរអត់ចាព្រោះអរម៉ូនទាំងពីរភេទរបស់ស្ត្រីនឹងទាមទារឲ្យមានភាពស្មើគ្នាបើមិនជាអត់ស្មើគ្នាវាអាចបដាលឲ្យទៅជាមានការបច្ចេកនៅឈាមរដូវតិចជាងមុនបរិមាណឈាមរដូវតិចជាងមុនរយៈពេលនៃការមករដូវវែងជាងមុនហើយក៏អាចប្រឈមជាមួយនឹងការរាំងរដូវម្ដងម្កាលដូចជា2ខែទៅបានឃើញឈាមរដូវមកម្ដងឬក៏មួយខែអាចមករដូវ2ដងអាហ្នឹងគឺតាក់ទងទៅនឹងអរម៉ូនដែលអត់ស្មើគ្នាចា៎ចុងកូនទៅឆែកមើលទៅលើបញ្ហាហ្នឹងហើយនៅជំហានដំបូងនៃបញ្ហារលាកស្បូនគឺមិនទាន់បដាលឲ្យមានបញ្ហាធ្លាក់សទេព្រោះបងអត់ទាន់មានអាការៈធ្លាក់សប៉ុន្តែវាមានអាការៈកាហាយនៅនឹងទ្វារមាសរួចទៅហើយអញ្ចឹងបញ្ជាក់ថាការកាហាយក្តៅរមាស់នៅនឹងទ្វារមាសនេះវាមានការកើនឡើងពីពពួកមេរោគនិងបាក់តេរីឯងអញ្ចឹងវាធ្វើឲ្យអតុល្យភាពនៅក្នុងកម្រិត pH ហ្នឹងវាអត់ស្មើគ្នាទេកម្រិត pH ដែលជាសារធាតុបាសហើយនិងសារធាតុអាស៊ីតហ្នឹងអត់ស្មើគ្នាវាអាចជាការកើនឡើងនៃពពួកអាស៊ីតហើយក៏វាជាអាចជាការកើនឡើងនៃពពួកបាសដែលធ្វើឲ្យប្អូននេះប្រឈមជាមួយនឹងបញ្ហាផ្សិតពួកផ្សិតមិនបង្កឲ្យចេញជាអាការៈធ្លាក់សហើយប៉ុន្តែវាបង្កឲ្យស្ងួតនិងក្តៅកាហាយយ៉ាងដូចគ្នាអញ្ចឹងកត្តាទាំងអស់ហ្នឹងហើយដែលវាបង្អាក់សរីរាង្គស្បូនអត់អាចបញ្ចេញឈាមរដូវមកបានល្អឬក៏អត់បានទៀងទាត់ឬក៏ពេលក្នុងកំឡុងពេលមុនឬក៏កំឡុងពេលមករដូវនឹងអាចបង្កឲ្យមានអាការៈឈឺចុកចាប់ទងំតែវារុញច្រានឈាមរដូវនឹងមករួចអញ្ចឹងហេតុផលវាមានទំនាក់ទំនងគ្នាវិធីដដែលនឹងគឺការញ៉ាំទឹកចាការញ៉ាំទឹកឲ្យបានល្អហើយបងប្អូនអាចតេស្តមើលជាមួយនឹងកម្រិត pH ព្រោះបើសិនជាកាហាយនឹងក្តៅនឹងវាជាអាការៈនៃជំងឺស្បូនជំងឺផ្សិតនៅក្នុងស្បូនចាការៈជំងឺផ្សិតនៅក្នុងស្បូននោះបងប្អូនតេស្តមើលជាមួយនឹងក្រដាសទូនសល់ដែលមាននៅក្នុងប្រអប់សម្លៃអនាម័យ Bamboo ប្រអប់ធំ
ស្រីអ៊ីនវ័នហ្នឹងគឺបងអូនអាចតេស្តហើយតេស្តបាននៅពេលដែលអស់រដូវមួយសប្តាហ៍ឬក៏10ថ្ងៃតេស្តមើលថាតើវាកើនកម្រិតបាសហ្នឹងវាស្ថិតនៅក្នុងកម្រិតណាចាព្រោះនេះគឺជាអាការៈតែដែលតាក់ទងទៅនឹងផ្សិតនៅក្នុងស្បូនហើយបងអូនអាចសង្កេតបានបើសិនជាវាគ្មានធ្លាក់សគ្មានអីស្ងួតមែនក៏ប៉ុន្តែវាមានកតិកតីវាមានជាកតិកសសជាប់នៅនឹងមាត់ទ្វារមាសដែរអត់បើសិនជាបងអូនសង្កេតទៅឃើញនឹងគេហៅថាផ្សិតនោះផ្សិតដែលមាននៅក្នុងស្បូនចាចាអរគុណច្រើនលោកស្រីចា